ៃបន្តរក្សាចំណាត់ថ្នាក់ជាប្រទេសនាំចេញអង្គរធំបំផុតលំដាប់ទី2របស់ពិភពលោកស្រាស្រទុនជួបជុំបានយូរយោងតាមការលើកឡើងរបស់ប្រធានសមាគមអ្នកនាំចេញអង្គរថៃ TOEA លោកចារឿនឡាវអូថាម៉ាតាសបានបង្ហាញដឹងថាការនាំចេញអង្គររបស់ប្រទេសថៃក្នុងរយៈពេល5ខែដំបូងឆ្នាំ2024នេះបានឈានដល់ចំនួនសរុបជាង4,600,000តោនកើនឡើង 16.5% និងអាចរកចំណូលបាន 94.6 លានបាតឬស្មើនឹង 2.6 លានដុល្លារនេះបើយោងតាមការចុះផ្សាយពីសារព័ត៌មាន VNA ទីផ្សារសំខាន់ដែលប្រទេសថៃនាំចេញអង្គរទៅច្រើនជាងគេក្នុងរយៈពេល5ខែដំបូងឆ្នាំនេះមានជាឥណ្ឌូនេស៊ីក្នុងចំនួន910,000 តោនអ៊ីរ៉ាក់ចំនួន360,000 តោនសហរដ្ឋអាមេរិកមានចំនួន340,000 តោនហ្វីលីពីនមានចំនួន280,000 តោននិងអាហ្វ្រិកត្បូងមានជិត230,000 តោនទន្ទឹមនឹងនេះលោកចារឿនបាននិយាយថាតម្លៃអង្គររបស់ថៃគឺខ្ពស់ជាងអង្គរដែលផលិតដោយប្រទេសឥណ្ឌាវៀតណាមនិងប៉ាគីស្ថានខណៈដែលលោកបានបន្ថែមទៀតថាដោយសារតែភាពខុសគ្នានៃតម្លៃនេះហើយបានជំរុញឲ្យហ្វីលីពីននិងឥណ្ឌូនេស៊ីហាក់កំពុងបង្កើនការនាំចូលអង្គរពីវៀតណាមជំនួសវិញជំរាបជូនថាឥណ្ឌានៅតែជាប្រទេសនាំចេញអង្គរធំជាងគេបំផុតរបស់ពិភពលោកក្នុងរយៈពេល5ខែដំបូងនៃឆ្នាំនេះដែលមានចំនួនសរុប7,200,000 តោនបន្ទាប់មកប្រទេសថៃមានចំនួន4,600,000 តោនខណៈវៀតណាមជាប់លេខ3មានចំនួន4,300,000 តោនតាមពីក្រោយនៅប៉ាគីស្ថានមានចំនួន3,200,000 តោននិងសហរដ្ឋអាមេរិកមានចំនួន1,500,000 តោនស្រាសរទុនជួបជុំបានយូរ